ៅកំឡុងបាតានចាបាតានស្វាងហ្មងហើយកុំភ្លេចមើលនៅខាងបាតកំផងប្រិមិត្តយុវិថារង្វាន់ពី $2ដល់$125,000ចាហើយត្រាក់ទ័រម៉ូតូឲ្យទៅអូយហោណាបែនចាតែកតងអត់ទិញបាតានបាននៅគ្រប់កន្លែងលក់ភេសជ្ជៈទាំងអស់ទូទាំងប្រទេសកម្ពុជា077 700 700ចាអរគុណតកាន់កងហ្វីឡុងនិមិត្តសញ្ញាបដិខាទូរស័ព្ទដែលឈានមកគេនៅប្រទេសកម្ពុជាស្មែនៅគាត់ចង់ទិញឆ្នាំងសាកាស Power Bank ជាពិសេស Power Bank របស់កងហ្វីឡុងគឺអូយគុណភាពខប់សេរីហ្មងប្រិមិត្តស្ដាប់បើយើងមិនសាកមិនដឹងទេប្រិមិត្តទិញផលម្នាក់មួយម្នាក់មួយទៅអាចទៅទិញបាននៅក្រុមបញ្ជរកងហ្វីឡុងទាំងអស់ទូទាំងប្រទេសកម្ពុជាលេខទូរស័ព្ទតាក់ទង0167770075ចាដីឡូមហាព្រំ4ចាស្ថិតនៅលើគម្រោងយាចារហូតដល់ទៅ72ហិកតាស្មែនៅគាត់ចង់ធ្វើការទិញដីឡូបងរំលោះទិញដាច់អីហ្នឹងគឺតែអ្នកទៅនឹងទៅមួយខាងដីឡូមហា9នៅតាមបដោយផ្លូវលេខ51ក្រោយនឹងសាលានេតិហិនសកម្មតាក់តងទៅបានលេខទូរស័ព្ទ0927781168ចា៎អរគុណចុងក្រោយទៅកាន់ប្រេងម៉ាស៊ីនដាប់អុយចា៎ជាផលិតផលរបស់ប្រទេសអារ៉ាប់ចា៎ដែលវាផ្ដោតសំខាន់ទៅលើម៉ូតូនិងឡានផងដែរជួយចង់ថាកាត់បន្ថយការស៊ីសាំងហើយជួយការពារយានយន្តរបស់លោកអ្នកអត់ងាយឲ្យមានបញ្ហាអីទាំងអស់ចា៎អាចតាក់តងទៅរ៉ាប់អុយ089 23 ការ៉េ 9ចា៎អរគុណទៅកាន់មន្ទីរពេទ្យចរិយភ្នំពេញចា៎ដែលមានការសហការគ្នាជាមួយចរិយនៅខាងប្រទេសវៀតណាមសង្គ្រោះបន្ទាន់24ម៉ោងលើ24ម៉ោងនិងសេវាព្យាបាលគ្រប់ផ្នែកទាំងអស់ចា៎ទីតាំងគឺនៅបដាផ្លូវជាតិលេខ1ចិត្តនឹងបរិយហេដ្ឋលេខ3តាក់តាំងទៅ023 684 10 01ចា៎និងអរគុណបន្តទៅកាន់បរិយហេដ្ឋលេខ3ចា៎មានប្រភេទវិឡាផ្លោះនិងវិឡាតូលល្អផលិតមានផ្ទះល្វែងមានអីមកស្ទេតទាំងអស់តែម្ដងចា៎មានសួនច្បារចា៎ហើយនិយាយទៅខ្ញុំឆ្ងល់គេបកកាយដីកោរឿងសួនរឿងអីហ្នឹងវាស្អាតនោះស្អាតចា៎មានអាហារទឹកមកស្ទេតហ្មងហ៎អត់បកកាយអត់ឆ្លាតមានលុយណាស់ធ្វើបរិយអីអានេះញ៉ាំលឺថាតំទិញដីទៀតហ្នឹងចាហ្នឹងឯងចាប្រែមិនគេគ្មានហ្នឹងឯងតែខ្ញុំមិនដឹងឯណាតែខ្ញុំចឹងសោះសន្តិសុខហ្នឹងហ្មងហេសោះសន្តិសុខសោះសន្តិសុខតើតំមួយសន្តិសុខបរិហាយថេកមកទៅដល់កង្វាន់នេះគេញយយហ៎មែនចាហ្នឹងឯងលោកគ្រូអូយសន្តិសុខក៏បានណាតែនៅបរិហាយថេកអីក៏បានដែរចាតែមានហ្នឹងអត់មានអត់នេះចាចាហ្នឹងឯងលោកគ្រូចាអ្នកដែលគាត់ត្រូវការចង់ទិញផ្ទះអីតើតើទៅបរិហាយថេកលេខ3ចាទីតាំងគឺនៅចិត្តចរិយចាប្រិមិត្តតាក់តងទៅ017ឬក៏0697600077បរិហាយថេកលេខ3ដើម្បីដល់មកភាពនៅសុភមង្គលគ្រួសាររបស់លោកអ្នកចានឹងអរគុណបន្តចាចាក្រូនសានក្រូនសានធំហ្មងប្រិមិត្តរត់ទិញក្រូនសាននៅក្នុងបណ្ដាមីនីម៉ាទូទាំងប្រទេសកម្ពុជាពិសារភេសជ្ជៈបើកម្លាំងក្រូនសានចា៎ងអរគុណត្រកានត្រកានថ្នាំលាបម៉ាស្តំចា៎លាបថ្នាំផ្ទះលាបថ្នាំអាគារត្រូវតែស្តំចា៎សន្សំសន្ចៃបានគុណភាពខ្ពស់ផលិតផលមកពីខាងប្រទេសជប៉ុនចា៎ក៏ប៉ុន្តែបើប្រសិននៅប្រទេសថៃប្រិមិត្តជាង10ឆ្នាំហើយជាពិសេសអ្នកដែលគាត់ខាងជាងដៃជាងអីគាត់ដឹងឯងមិនចាំបាច់ប្រើថ្នាំទ្រនាប់ថ្នាំលាបបើលងអីដាក់ស្តំមកមុខស្អាតហ្មងចាតាក់តងតកាន់លេខទូរស័ព្ទរបស់ Storm 0928686093អបបានគេហែកមាត់មួយថ្ងៃណាស់សុកមកទៅទេនេះចាំមានថៃកោនេះគេហែកទៅមាត់នេះធំទៀតទៅគេហែកមកមួយពីមុនហើយវាធំហើយណាគេគាត់ឆ្ងល់ហើយនឹងអត់សុកគេអត់ហែកមាត់គេហែកផ្សេងកន្លែងផ្សេងអូឥឡូវខ្លាំងសាក់ហែកឡើងមកអីមីស្គីនងាប់ហើយគេហែកហើយអ្នកសែយកជួយទៅហៅប្តីគេជួយអាម្នាក់អូយគេមិនទុកមកឲ្យវាសឹងចឹងព្រមចាំផៃឡើងវាប្តីឲ្យតាក្រូនសាលើប្តីឲ្យតាយកណាក្រូនសានេះក្ទើយមែនមិនថាពេលនេះមានប្តីហើយមានប្រពន្ធអូឯងថាមីស្ទឹកមីស្ទឹកគីម She said you love boy and boy អូឡាយហ្នឹងមែនថាគេអូយ ចា៎អូនៅ sponsor 2-3 ទេលោកគ្រូចា៎គាត់ទៅកាត់
ប្រសិទ្ធីកម្ពុជាចាហ្នឹងហើយអរគុណទៅកម្មប្រសិទ្ធីកម្ពុជាចាមានទាំងសេវាបញ្ញាប្រាក់មានទាំងសេវាផ្ញើអវ័នទាំងក្នុងស្រុកក្រៅប្រទេសជាពិសេសគឺមានសេវាឡាន VIP ដឹកអ្នកដំណើរគ្រប់ខេត្តទាំងអស់តែម្ដងតើតាំងតាប្រសិទ្ធីកម្ពុជា1821កា5ចាប្រសិទ្ធីកម្ពុជាបានដល់គ្រប់គ្នាគ្រប់ទីកន្លែងនិងអរគុណបន្តទៅកាន់អូសេឡេតក្រៃធម្មជាតិ 100% មានកម្រិត58តាក់តាំងតអូសេឡេលេខទូរស័ព្ទតាក់តាំង0159842152ចានឹងអរគុណតកាន់ម៉ូជូឡាជាថ្នាំដុតថ្មីសបារ៉ានផលិតផលពីខាងប្រទេសថៃនេះតគាត់ចង់បានថ្នាំដុតថ្មីដែលល្អកុំភ្លេចម៉ូជូឡា0128167671នឹងអរគុណចុងក្រោយតកាន់អង្គខ្មែរផលិតសិល្អគុណភាពខ្ពស់រសជាតិឆ្ងាញ់តាក់តាំងតបានសេវាកម្មនឹងជូនដល់ផ្ទះរហ័សទាន់ចិត្ត0125400ចាអរគុណកញ្ញាដល់ល្ងថាល្ងិតល្ងិតហេមកចំណោមនឹងល្ងិតតែគាត់មួយនេះគឺដាក់ភ្លើងឲ្យតានេះមានភ្លឺតែមិនដឹងខ្ញុំអត់ភ្លឺតដែរជិះស្រាប់អាអូយកខ្មៅអីបើភ្លឺស្អីប្រាប់តែចេះហៅបងខ្លួនឯងថាថាអាថាឡើងដូចល្ងិតដល់ណាចាំដល់ល្ងិតតែមានមួយកម្មកម្មតាទៀតមកចូលរឿងនេះលោកវិខាំងព្រះមនីស្ដាប់គាត់ចូលរួមគាត់ថាកន្លែងប្រចាំមួយទៀតដែលយើងត្រូវដែរតែនិយាយឲ្យមិនអាចអត់និយាយបានព្រោះគេដឹងគ្រប់គ្នាហើយគឺខ្ញុំសាវអត់ទេនេះ Naga អូខេ Naga ចាគាត់ថា Naga ហ្នឹងគឺឃ្លាំងប្រចាំហើយប្រចាំបែបធំហ្មងអ្នកខ្លះដែលលោកគ្រូនិយាយថា Naga គឺរបៀបថាលេងតែសម្រាប់បរទេសហេប៉ុន្តែគាត់ថាគាត់អ្នកទៅផ្ទាល់ហើយគាត់ជាអ្នកនៅក្រុមហ៊ុនមួយហើយគាត់ថាបុគ្គលិកគាត់ទៅឲ្យម៉ូតូជិះទៅសម្រាប់ទៅទទួលភ្ញៀវមិនមែនយកម៉ូតូគាត់ទៅជិះទៅទទួលភ្ញៀវយកម៉ូតូគាត់ទៅប្រចាំ Naga ហើយគាត់ជាតកាហ្នឹងទៅលួសយកមកវិញ Naga ប្រយ័ត្នខ្លួនបន្តិចណាដល់ហើយអ្នកកន្លែងធំធំអញ្ចឹងប៉លីសចូលចិត្តពេលអឹមចូលចិត្តហ្នឹងហើយហើយអ្នកខ្លះជិះឡានតាំងពីឯងមកលោកគ្រូមកលក់មកលេងនៅ Naga ហ្នឹងដំបូងគេឲ្យឈ្នះឈ្នះឈ្នះដល់ពេលចុងក្រោយដកតាំងជៀនប្រចាំហ្នឹងអត់មានសល់ទេអត់មានសល់ទេអ្នកណាដែលអត់យល់អ្នកណាដែលលោភណាអ្វីដែលលោភគឺវាត្រូវតែបាត់បង់ហើយបើយកអេវ៉ាន់តូមានមាសអស់មាសមានកវលអស់កវលណាមានគូតអស់គូតណាវាស្រីស្រីទៅលេងហ្នឹងឲ្យតែមើលរបៀបថាបិទភ្លើងទៅល្មមល្មមស្ទាបទៅអត់រុនដាក់ទៅហ្នឹងគឺវាធ្វើឲ្យកើតបញ្ចេញទឹកកាមទឹកអីបោហ្នឹងឲ្យតែអ្នកឯងអត់លុយគឺលក់អាហ្នឹងហើយណាដូចតែស្រីណាដែលតនាការគឺពួកអស់ហ្នឹងណាចង់ស្អប់អញស្អប់ទៅហ្នឹងកាលណានិយាយយ៉ាងម៉េចដើម្បីឲ្យពួកនឹងឯងឈប់ទៅចាណាឈប់ទៅវាមិនជឿសាកមនុស្សឡាយតោមើលអេមានលុយទៅទេគាត់តិចឥឡូវហ្នឹងហើយក៏មិនហ៊ានចោលដែរទោះបីស្អាតប៉ុណ្ណាក៏មិនចោលដែរសពចិត្តទៅវត្តអូយស្អីគេអាកណិកាយើងចង់ទៅតម្លាយបំផ្លាញព្រះពុទ្ធសាសនាហ្នឹងក៏មែនអូខ្ញុំទៅដល់ណាបំផ្លាញនឹងហ្មងទៅអើដឹងខ្លួនវាអត់ទៅរកណាកាយទៅទៅរកវត្តមិនមានលោកសង្ឃចាអឺទៅដល់ទៅវិញនោះណាឲ្យទឹកទៅអឺនេះខ្ញុំទៅអង្គុយមកម៉ាដាមចាតោះមកពីពេលមកដៃចាលោកគ្រូពេលប្រិមត្តគាត់ចូលខមមិននៅក្នុង live គាត់សុំសួរលោកគ្រូថាគាត់ស្គមខ្លាំងគាត់ត្រូវញ៉ាំផលិតផលអីដែរអូខេញ៉ាំញ៉ាំព្រេងដងពេលព្រេងដងព្រេងដងនេះព្រេងដងផឹកនេះញ៉ាំពេលញ៉ាំជាមួយបាយឬញ៉ាំក្រោយបាយចាញ៉ាំឬចាក់ចូលក្នុងបាយយកហ្មងណាដាក់25គីឡូមកសព្រាមកសព្រាຕົកហ្នឹងស្រីវេទេបាទចាចាអរគុណអ្នកសុំការជួយរួមពីខាងប្រិមត្តរបស់យើងមួយទៀតផងដែរលោកគ្រូដែរនិយាយពាក់ព័ន្ធនឹងរឿង Naga World ក៏ថាតាមប៉ັດរឿងហ្នឹងផ្ទៃក្នុងឯងជប់ជប់ជប់សុំសុំតិចសុំតិចនៅរឿងថតស្កបណាប្រិមត្តខ្លះចង់ថត់ដាក់បាយដាក់ខ្លាញ់ដាក់នៅតែស្កបមិនដែរចាណាហើយចង់ថត់ចង់ថត់ដាក់អីក៏នៅថត់ដែរចង់ស្កបអត់អីអត់អត់ហាត់ប្រនៅតែនៅតែថត់ដែរមែនចានៅថត់ដែរអានឹងប្រាប់មិនមួយនេះថៃរយអានេះមែនថៃរយអានឹងទៅប៉ែតទៅកាឡាម៉ែទៅរុស្ស៊ីទៅអីគេឆៃថៃរយអាថៃរយនឹងមានបញ្ហាអាប្រភេទដុតរំលាយវាមានបញ្ហាមកពីថៃរយនឹងមុនគេចាហ្នឹងហើយមក
ចា៎ហ្នឹងឯងសុំការជួយរួមពីខាងប្រិមិត្តរបស់យើងក៏ប្រាប់ថាតាមពិតរឿងហ្នឹងគាត់ចង់និយាយយូរដែរលោកគ្រូដែរលោកគ្រូនិយាយរឿង Naga អូក៏ថាតាមពិត Naga ដែលមានឈ្មោះពេញតែម្ដងគឺ Naga មានតែមួយឯងតែក៏ប្រាប់ថាបើផ្ទៃក្នុងគេក៏ថាវាអាចនឹងមានអាចកោមចកោមទុយនៅខាងហ្នឹងតែក៏ថាឈ្មោះតូចក៏ប៉ុន្តែអាគៀនអាគៀនហ្នឹងក៏ថាមិនតូចឯងហើយគាត់សរសើរដល់ការធ្វើការរបស់លោកពូអាដាមជាសភារ៉ែពូក៏ប្រាប់ថាអឺតម្រុំតែបើកបានអញ្ចឹងឬក៏ឲ្យវាមានសាខាក៏ប៉ុន្តែអត់ចេញជាឈ្មោះក៏ថាមិនខ្នងតូចឯងដឹងតែអ្នកបើកហ្នឹងក៏គ្រាន់បើកហើយមន្ត្រីល្មមល្មមអត់ហ៊ានទេហើយក៏ថាគឺលោកពូអាដាមជាសភារ៉ែអនុញ្ញាតឲ្យគឺមានគណៈបកមួយចាចាបាទអត់ដល់ហើយតើមិនមិនត្រាំនៅណាកាទេតាចា៎ហ្នឹងឯងលោកគ្រូសុំបកមករឿងបន្តទៀតចា៎តែតែយើងបន្តគេអត់បានទេកាលហ្នឹងស្រុកខ្មែរយើងប្របាក់វេទនីណាវាត្រូវការលុយដើម្បីមកអភិវឌ្ឍប្រទេសជាតិណាវាទៅតាមហ្នឹងណាណានិយាយអញ្ចឹងហ្នឹងកាលហ្នឹងមាននយោបាយរដ្ឋមន្ត្រីមួយជាមេកដបៈមួយកាលហ្នឹងកាលហ្នឹងចា៎អឺមិនបាច់ឲ្យនិយាយចំឈ្មោះទេព្រោះគាត់អូយនិយាយប៉ុណ្ណឹងបានហើយអស់លោកអស់អំណាចអស់អីហើយណាខ្ញុំទៅធ្វើបាបលោកលោកចាស់ហើយមកតទៀតអរគុណហ្នឹងឯងលោកគ្រូសុំទៅព័ត៌មានបន្តទៀតតេតឹងនឹងរឿងខាងអឺច្បាយក្រុងវិញម្ដងលោកគ្រូដែរតេតឹងនឹងមានការរៀងប្រតិកម្មដែរតេតឹងនឹងរឿងប្រសាសន៍របស់គាត់ដែលប្រាប់ថាហាមអត់ឲ្យមានឡានក្រុងជិះចូលក្រុងអត់ឲ្យមានឡានធំជិះចូលក្រុងប៉ុន្តែគាត់បថាហ្នឹងដូចជាវានៅតែមានបញ្ហានឹងដែរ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 មករហូតអត់ដឹងថាពេលណាទៅអាចណាត់ការហ្នឹងវាចេញជាធ្វើការដាច់អហង្ការហ្មងចា៎ហើយគាត់ថារឿងសេងគាត់គ្រប់តរតែរឿងឥឡូវឥឡូវយល់ហើយសុំសុំសុំចេះវិញណាសុំចេះវិញអាដាមច្បាយក្រុងអឺខួយស្រេងណាតែពូខុងស្រេងចាស្រេងណាចាសុំឲ្យចូលចោះតែសុំបងលុយថ្លៃតិចបាទចាហើយយកលុយយកមកទិញម៉ាស៊ីនម៉ាស៊ីនបូមធូលីដីលើផ្លូវចាលោកលោកក្រុមលោកមានហើយណាចាឃើញមកតែចាអេវបូមកើបកើបកើបតែបើអូបើតែថាតែប៉ុន្តែថាចាស់នេះចាស់លោកអីលោកអានោះបានជំនួយពីគេហ្នឹងបាទគាត់ទិញពីណាមករបៀបចាស់ចាស់ចាអឺនេះសុំឲ្យមានមួយផ្លោមួយមួយផ្លោមួយមកបើអញ្ចឹងវាខ្ញុំណាយកលុយឡានឡានព្រោះអេសង្ឃឹមថាអត់អីទេអាសុកពេញអញកំពុងអភិវឌ្ឍយ៉ាងច្រើន3ឆ្នាំទៀតហ្នឹងការកាលពី10ឆ្នាំមុនណាចាយ៉ាងច្រើន3ឆ្នាំទៀតអស់ផ្សេងហើយអញទ្រាំណាដើម្បីឲ្យមានការអភិវឌ្ឍណាចាំមក3ឆ្នាំមកហុយជាងមុនវ៉ោះអូហុយជាងមុនអញទៅអត់អីអាយ៉ាងយូរក៏ថែម2ឆ្នាំទៀតអា5ឆ្នាំក៏ឡោះមកវាហុយជាងមុនតទៀតហុយខ្លាំងឡើងខ្លាំងឡើងទីបំផុតអាឡានដឹកដីទៅម្ដងជួត10សតឡានដឹកដីអាឡានឯមួយនៅចំកដាលអូចុយមកអូចុយមកមកដល់ថ្ងៃនឹងជាង10ឆ្នាំចាវាអភិវឌ្ឍរហូតអត់ឈប់ចាឈប់សវាអត់ឈប់យើងបតូនអ្នកណាបើយើងត្រូវការត្រូវការតែមានអាមានការអភិវឌ្ឍដីហុយធ្វើអត់កើតព្រោះវាអត់មានម៉ាស៊ីនបូមដីចាចឹងរឿងរបស់រឿងអញ្ចឹងថែមលុយឡានដឹកដីអូបានថាមួយជើង10ដុល្លារឬមួយជើង1ដុល្លារបានតែបាយ10ដុល្លារទេមួយថ្ងៃឡានមួយនឹងវា10ជើង10ជើងឡានមួយបាន10ដុល្លារយកអា10ដុល្លារនឹងយកមកទិញអាម៉ាស៊ីនបូមដីនេះបានអត់ចាអាតែវាមិនបានដោយសារអីដឹងអត់ទេដល់តែយកលុយមកឲ្យលុយនឹងវាអត់ចូលអូម៉ាឡានមួយបង10ដុល្លារវាអត់ចូល10ដុល្លារវាចូលតែប៉ុន្មានវាចូលតែមួយហ្នឹងអា9ដុល្លារនេះអានេះដំបងដៃនេះវាស៊ីបាត់ទៅអីចឹងណាឲ្យស៊ីច្រើនអញ្ចឹងអត់ទេទៅធ្វើនឹងអត់ចេញចាចូលមកចុះណាមើលវាអត់ជួយអីបានទេវាអត់ជួយអីបានទេយកលុយមកព្រោះអាពួកដឹកដីដឹកអីនឹងវាតែដឹកទៅសាំងអាគីឲ្យអ្នកណាឲ្យអ្នកមានឬឲ្យអ្នកក្រមិនមិនខ្លាចរីទេចាយកសុំលុយនឹងយកមកទិញអាប្រដាប់បូមផ្លូវមកយប់ទល់ភ្លឺបូមមក6ព្រឹកឈប់បូមស្អាតខ្លាំងស្អាតចាចាណានិយាយចឹងដល់កែផងលោកច្បាយខាតកែបក៏ក្រិចខ្លាំងណាស់ពេលព្រឹក
ចាណាពីព្រោះអ្នករើសសម្រាមគេអត់ឲ្យរើសពេលហ្នឹងទេចាអានេះមករើសពេលហើយពេលទីសចរគេចូលទៅហើយហ្នឹងពេលយប់ធ្វើពេលយប់ឲ្យចប់មក6ចប់ផឹកឡានគេចូលទៅវាភ្លឹមអឺរួយផ្ដាំទៅនេះនិយាយដែរដូចក្នុងឃ្លីបដែលដាក់មកយើងចង់ឲ្យសិស្សសាលាហ្នឹងយើងទៅព្រោះសាបនៅពាក្យថាជាម្ចាស់របស់សង្គមហ្នឹងចាពីក្មេងៗឲ្យវាដឹងនេះគឺជារបស់អញអញត្រូវតែថែទាំពីក្មេងគេធ្វើចឹងតាលោកនាយកសាលាគ្រប់កន្លែងសិស្សយើងនឹងស្អីចង់យកចិត្តសិស្សហ៎ចា៎ដើម្បីឲ្យសិស្សបងលុយហ៎រឿងមួយហ្មងចា៎សិស្សសាលាចេញធ្វើការតែការជំនន់ព្រានថ្ងៃសៅរ៍អាទិត្យក៏បានដែរថ្ងៃពហុអីគេមានកម្មវិធីពលកម្មចេញទៅរឿងសំរាមតាមសមុទ្រចេញមកមកបោះសម្អាតជុំវិញសាលាសាលាអស់ហើយបានទៅលេងសមុទ្រគ្រប់សាលារាប់សិស្សរាប់រាប់មកសាលា 2-3000 នាក់មកប្រោខ្ទេចគ្មានសល់ទេសំរាមថ្ងៃម្ដងតិចម្ដងណាតើបើយើងឃើញថាអ្នកដែលធ្វើការបោះសម្អាតគ្រប់ខេត្តទូទាំងប្រទេសឥឡូវនេះល្អជាងមុនឆ្ងាយដែរមិនស្មាតប៉ុន្តែចាអេចង់បដោះឲ្យកូនខ្មែរដឹងទូនីតិថាខ្លួនឯងកូនឯងអដងកូនអ្នកមានបណ្ណឯងត្រូវមកបោះស្នងឲ្យដឹងតម្លៃរបស់ការងារមកលោករៀងចាថ្ងៃលោកគ្រូអូយសុំពេលសម្រាកហើយលោកគ្រូចាមកដល់មកម៉ាត់ទៅអូមិនប្រែមិនមកដល់ចាមកពីបងប្រុសម្នាក់ហ្នឹងគាត់ចង់សួរលោកគ្រូថាអញ្ចឹងប៉ាម៉ាក់គាត់ឲ្យគាត់រៀបការជាមួយនឹងមនុស្សស្រីម្នាក់ដែលគាត់អត់ស្រឡាញ់ទេគាត់ប្រុសចាដល់ពេលហើយចឹងទៅពេលដែលគាត់បែរជាស្រឡាញ់នារីម្នាក់ហ្នឹងដោយសារតែដឹងថាម្នាក់ស្រីហ្នឹងគាត់មានតង្ងន់ជាមួយនឹងមនុស្សប្រុសផ្សេងតែគាត់ធ្វើអញ្ចឹងត្រូវឲ្យខុសដែលគាត់លះបង់គ្រួសារទាំងសងខាងមានន័យថាម្នាក់ស្រីហ្នឹងគឺអ្នកដែលប៉ាម៉ាក់គាត់រៀបចំឲ្យតែម្នាក់ស្រីនឹងមកប្រាប់គាត់ថាគាត់មានតង្ងន់មួយអ្នកផ្សេងហើយតែគ្រាន់លឺអញ្ចឹងគាត់អាណិតម្នាក់ស្រីនឹងហ្មងយល់ហើយចាំមានថាម្នាក់ដែលគាត់ត្រូវរៀបណែទី1ទោះបីណែអាការដែលយើងដំបងយើងមានមេត្តាយើងអាណិតណាអាណិតប៉ុន្តែសូមផ្ដាំថាបើឧបមាថាចប់រៀបការឲ្យបានខ្លាយទៅជាប្តីប្រពន្ធជាអូរបស់កូននឹងហើយចាហើយយើងរៀងបែកចិត្តអីក៏ដោយយើងមិនទោះធ្ងន់ប៉ុន្មានទេព្រោះគាត់ចូលទៅតែណាគឺយ៉ាងហោចណាស់ក៏បានការមានមុខស្ត្រីម្នាក់នឹងដែរចា៎ហើយបើសិនជាចាអេជាស្រីម្នាក់នឹងបើចាអេជាស្រីម្នាក់នឹងណាចា៎អឺបើចាអេជាគាត់វិញណាអត់អាចលែកបាននេះស្រីម្នាក់នេះព្រោះហ៊ានប្រាប់ការពិតដល់យើងចាលោកគ្រូច្បាស់ណាណែតបីឧបមារៀបការជាមួយនឹងមនិតឬមួយរៀបការជាមួយនឹងគីឡូចាណាតបីអត់កូនក៏ដោយតែសួរថាច្បាស់ហ่าវានៅស៊ីនច្បាស់អាយអូយសួរអីអូយចាំមើលខោម៉ាមកខ្ញុំមិនឆ្លើយអានេះពេលបកកាយបើនិយាយសួរទៅមកមណិតទៅខ្ញុំមិនអត់ឆ្លើយខ្ញុំអត់ដឹងទេខ្ញុំមិនដឹងទេគឺចង់គឺចង់ប្រាប់ចេះណាពុំចង់ប្រាប់ចេះណាក៏ដែរមានមេត្តាធម៌ក៏ដកខ្ពងពោះប៉ុន្តែគេលួអនាគតយើងអត់ដឹងថាយ៉ាងម៉េចទេណាគីឡូតិចទៀតទៅតែទៅបីអនាគតមានយ៉ាងម៉េចក៏ដោយយើងក៏អត់ទោសធ្ងន់ដែរចា៎តែដែលលើកមុខគាត់នឹងគឺយ៉ាងហោចក៏បានរៀបការឲ្យគាត់ពេញមកហើយទទួលស្គាល់ថាកូនម្នាក់នឹងជាកូនរបស់យើងទៅពុកម្ដាយខាងស្រីអីខាងស្រីគឺវាព្រឺសវល់មកជួបផងអញ្ចឹងហ្នឹងងាយគឺគាត់មិនមែនចង់បានទេដបងអីអីអត់ស្រឡាញ់ទេដបងអូយដល់តែគ្នាមកអសារភាពថាប្រាប់មុនណាសារភាពមុនណាចាស្រីអញ្ចឹងតរណាបានមិនដូចខ្លួនយ៉ាងឯងទេចាតែពួកខ្ញុំមិនខ្ញុំស្មោះចាពួកខ្ញុំមកប្រកាសឯងស្មោះអញខ្ញុំយកឯងដែរបាយបាយចាខ្ញុំកូនណាគេថាកូនហ្នឹងអត់ដឹងកំហុសពីកម្មវិធីសំពេសម្រាប់ឲ្យពួកខ្ញុំវាច្បាស់លោអាចារ្យទោះបីយ៉ាងណាវាយស្លាប់ក៏មិនសារភាពដែរព្រមស្ដាប់ឲ្យយើងចាអរគុណហ្នឹងហើយចាព្រមស្ដាប់ឲ្យយើងជួយលោកគ្រូហ្នឹងឲ្យស្អាតជាបន្តចាឲ្យមកក្រោយមកស្នេហាសម្រាប់ព្រមដែលគាត់ត្រូវការកំងតេងផលិតផលសុខភាព ABC ចាឲ្យតែតាំងមកខ្ញុំមានសេវាកម្មដឹកជញ្ជូនដល់ផ្ទះចាផ្សេងដឹកញ៉ាំបាយ ABC ដែលលោកគ្រូចាឲ្យញ៉ៃ